គោលដៅសំខាន់3របស់នៃការរៀបចំអង្គរសង្ក្រាន្តពីមុនខ្ញុំគិតថាក៏ដូចជានៅឆ្នាំនេះគោលបំណងធំ3ទី1គឺបំផុសស្មារតីស្នេហាជាតិតាមរយៈការរួមគ្នាសាមគ្គីគ្នាជាកម្លាំងជាតិមួយដើម្បីលើកតម្កើងវប្បធម៌ប្រពៃណីជាតិខ្មែរទី2គឺបំផុសការផ្សព្វផ្សាយនៅវិស័យទេសចរណ៍និងទី3គឺលើកស្ទួយសកម្មភាពសេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងខេត្តសៀមរាបជាពិសេសនៅក្នុងក្រុងសៀមរាបនិងតំបន់ទេសចរណ៍មួយចំនួននៅក្នុងខេត្តតាមរបាយការណ៍របស់អាយដាមអភិបាលក៏ដូចជាអាយដាមហ៊ុនវណ្ឌីហើយតាមព័ត៌មានដែលខ្ញុំបានពីក្រមការងារក៏ដូចជាខ្លួនខ្ញុំផ្ទាល់បានចុះតិចល្ងាចមិញខ្លែងភេទបន្តិចបាទខ្លែងភេទស្មានតែគេអត់ចាប់អារម្មណ៍ទីបំផុតគេដឹងទាំងអស់បែកការបាត់តាំងពីដើមទីបាទចេញដំបងចេញឡានរួចទៅដូរយកអាទុកដូរយកអាកង់3រមាក់កង់3នៅតែគេឃើញគេស្គាល់តែមិនអីទេតែអ្វីដែលសំខាន់ខ្ញុំបានឃើញនៅអាចនិយាយយ៉ាងមោទនភាពបានថាតាមរបាយការណ៍នេះគោលបំណងទាំង3របស់យើងគឺបានសម្រេចទី1គឺការបំផុសស្មារតីស្នេហាជាតិតាមរយៈការប្រមូលកម្លាំងរួមសាមគ្គីជាតិមួយដើម្បីលើកតម្កើងវប្បធម៌ប្រពៃណីជាតិខ្មែរយើងដោយអាដាមហ៊ុនម៉ាណីបានលើកកំបាច់បីនេះការរៀបចំនេះពិតណាស់យើងរៀបចំនៅអង្គរនៅខេត្តសៀមរាបប៉ុន្តែកើតឡើងដោយសារការប្រមូលកម្លាំងរួមគ្នាពីគ្រប់ស្ថាប័នថ្នាក់ជាតិថ្នាក់ក្រោមជាតិមួយចំនួន2វិស័យឯកជនពីអង្គការសមាគមពីសហព័ន្ធកីឡាគ្រប់ច្រើនប្រភេទ2វិទ្យាល័យពីសប្បុរសជននិងសមាគមនានាបានចូលរួមដោយស្ម័គ្រចិត្តដើម្បីរៀបចំពិធីនេះយើងមានក្រុមការងារស្ម័គ្រចិត្តយុវជនយើងជាង 5,000 នាក់ឆ្នាំនេះដែលបានស្ម័គ្រចិត្តចូលរួមដើម្បីរៀបចំពិធីច្នៃប្រឌិតរៀបចំនៅច្រើនទម្រង់នៃសិល្បៈវប្បធម៌របស់យើងរដ្ឋបាលខេត្តសៀមរាបវិស័យឯកជនក៏ដូចជាប្រជាពលរដ្ឋនៅខេត្តសៀមរាបបានរួមគ្នានៅក្នុងការធ្វើឲ្យខេត្តសៀមរាបក្រុងសៀមរាបជាកន្លែងល្អសម្រាប់ទទួលភ្ញៀវនៅពេលនេះល្ងាចមិញខ្ញុំជិះរមាក់កង់3ដើរមើលខាងក្រុមការងារប្រាប់ខ្ញុំថាបងកន្លែងនេះមិនមែនខេត្តរៀបចំទេកន្លែងនេះគឺប្រជាពលរដ្ឋនៅកន្លែងហ្នឹងគាត់រៀបចំខ្លួនឯងឲ្យស្អាតដើម្បីប្លុកនឹងគាត់តាក់ទាញភ្ញៀវមកកន្លែងនេះខាងសហភាពសហព័ន្ធគ្រាន់តែរៀបតង់ទេប្រជាពលរដ្ឋដែលគាត់លក់ដូរនៅទីនេះគាត់ចូលរួមរៀបចំយ៉ាងស្អាតធ្វើល្អខ្ញុំឃើញប្រជាពលរដ្ឋដែលចូលរួមរៀបចំសមត្ថកិច្ចគ្រប់អង្គភាពដែលមានទាំងមកពីភ្នំពេញដើម្បីជួយសម្រួលចរាចរណ៍និងសន្តិសុខផងដែរបូកជាមួយនឹងសមត្ថកិច្ចនៅក្នុងខេត្តបានរួមគ្នាធ្វើការងារល្អបាទនៅគ្រប់កន្លែងទាំងអស់ងាយមិញខ្ញុំទៅ Pop Street ឃើញប៉ូលីសនៅក្នុងគេដាក់សេប៉ូលីសរៀងសង្ហាឃើញតែគេប៉ាតបាសៅពេញទៅធានានៅសន្តិសុខបងប្អូនសប្បាយងាយមិញម៉ោង7បណ្ដប់មនុស្សឡើងនៅណែនទាំងនៅមាត់ស្ទឹងទាំងនៅកន្លែងនោះនៅតាមតំបន់ផ្សេងទៀតដើរលេងដោយមិនមានព្រួយបារម្ភនេះគឺជាការចូលរួមគ្នាកម្លាំងជាតិរបស់យើងហើយមានប្រជាជនខ្មែរគ្រប់សាសនាចូលរួមមិនប្រកាន់ទេពិតណាកម្មវិធីនេះយើងអបអរសាទរក្នុងពិធីពុទ្ធសាសនាប៉ុន្តែមានសាសនិកអ៊ីស្លាមខ្មែរអ៊ីស្លាមមានសាសនិកខ្មែរកាន់សាសនាគ្រឹះចូលរួមអបអរសាទរព្រោះជាការអបអរសាទរនៅបុណ្យជាតិដែលជាខ្មែរមិនថាសាសនាណាសាសនាឲ្យតែខ្មែរយើងអបអរសាទរទាំងអស់នេះគឺអ្វីដែលស្មារតីស្នេហាជាតិក្នុងការប្រមូលគ្នារៀបចំលើកស្ទួយវប្បធម៌របស់យើងដែលថាគោលដៅទី1យើងបានសម្រេចបែបនេះចំណុចទី2គឺការលើកស្ទួយវិស័យទេសចរណ៍ការរៀបចំអង្គរសង្ក្រាន្តពិតណាស់រៀបចំនៅទីនេះបន្ថែមទៅការរៀបចំនៅក្នុងទូទាំងប្រទេសប៉ុន្តែអ្វីដែលផ្សព្វផ្សាយនៅទីនេះមិនមែនសម្រាប់តែខេត្តសៀមរាបឬតំបន់អង្គរនោះទេប្រកាសថាផ្សព្វផ្សាយនៅទូទាំងពិភពលោកថាស្រុកខ្មែរសប្បាយណាស់មកលេងក្នុងពេលនេះល្ងាចមិញខ្ញុំទៅឃើញជប៉ុនគាត់កាន់កាភ្លើង2នាក់ប្រហែលជាសង្សារប្តីប្រពន្ធកាន់កាភ្លើងបាញ់ទឹកដែរបាទមានខ្មែរយើងមកពីអូស្ត្រាលីក៏មកនាំកូនមកលេងបាទមានជនជាតិអ៊ីឡង់
ជនជាតិប្រាំងមកដើរលេងពេញទៅនៅ pub street នៅអង្គរបាទឃើញឡើងទៅមើលបាក់ខេងគេបាញ់មកខ្ញុំជាង 1000 នាក់សិតតែភ្ញៀវមកពីអឺរ៉ុបទៅមើលពេលអាទិត្យលេខប៉ិនម្សិលមិញរៀបឡើងទៅមេឃរៀងស្អាប់តិចក៏បានតែច្រើនអញ្ចឹងការផ្សព្វផ្សាយនៅទីនេះឯងដែលផ្សព្វផ្សាយជួយលើកវិស័យទេសចរណ៍មិនមែនតែខេត្តសៀមរាបទេប៉ុន្តែនៅទូទាំងប្រទេសនៃព្រះរាជាណាចក្រតាមប្រជាយើងតែម្ដងបើន័យថាបង្ហាញអំពីសុវត្ថិភាពសន្តិសុខនិងភាពល្អរបស់ប្រជាជនយើងវប្បធម៌យើងនិងប្រទេសជាតិរបស់យើងដើម្បីឲ្យពិភពលោកលើកស្ទួយសេដ្ឋកិច្ចនិងវិស័យទេសចរណ៍របស់យើងហើយក៏ការផ្សព្វផ្សាយនេះមិនមែនចប់សម្រាប់តែ3-4ថ្ងៃនឹងដែរទេការផ្សព្វផ្សាយល្អនេះនឹងទាញទេសចរមកទៀតហើយគោលដៅរបស់យើងធ្វើយ៉ាងណាខែហាយនិងខែគេហៅខែឡូឬខែបៃតងវាយដំវុធហៈដែលយើងដាក់ឈ្មោះថ្មីនេះខែរដូវព្រាវនេះធ្វើយ៉ាងណាឲ្យគម្លាតកុំឲ្យឆ្ងាយពេកបាទអញ្ចឹងការខិតខំផ្សព្វផ្សាយបែបនេះការរៀបចំបែបនេះគឺជាមោទនភាពមួយដែលយើងបានធ្វើទាំងអស់គ្នាហើយផ្សព្វផ្សាយដើម្បីលើកស្ទួយវិស័យទេសចរណ៍នៅកម្ពុជារបស់យើងហើយខ្ញុំក៏បានឃើញការផ្សព្វផ្សាយល្អរបស់ប្រជាពលរដ្ឋយើងហើយខ្ញុំសូមអរគុណណាស់នេះហើយដែលយើងហៅថារួមគ្នាផ្សព្វផ្សាយអ្វីដែលវិជ្ជមានរបស់ប្រទេសយើងរបស់ស្រុកយើងភូមិយើងដើម្បីឲ្យពិភពលោកបានឃើញដើម្បីឲ្យប្រជាជនយើងនៅទូទាំងប្រទេសបានឃើញប្រជាជនខ្មែរយើងម្នាក់ម្នាក់ឥឡូវគាត់មាន Facebook គាត់មាន TikTok គាត់មាន Instagram ខ្ញុំឃើញគាត់បង្ហោះល្អល្អយុវជនរបស់យើងគាត់បង្ហោះសប្បាយគាត់បង្ហោះលៀកពាក់កៅអៅថតវប្បធម៌របស់យើងគាត់សំបីតាលេងទឹកប៉ាតបាសៅឬមួយគឺថាវាយក្អមឬមួយអីនេះគឺសັບផ្សាយឲ្យបានល្អហើយខ្ញុំសូមអរគុណណាស់នៅទីនេះនិងនៅទូទាំងប្រទេសយើងរួមគ្នាផ្សព្វផ្សាយល្អពីប្រទេសជាតិរបស់យើងដើម្បីយើងបានល្អទាំងអស់គ្នាសម្រាប់វិស័យទេសចរណ៍អញ្ចឹងគោលបំណងទី2នេះគឺយើងបានជោគជ័យហើយគោលបំណងទី3ដែលយើងចង់បានក្នុងការរៀបនោះគឺលើកស្ទួយសេដ្ឋកិច្ចមូលដ្ឋានការរៀបចំអង្គរសង្ក្រាន្តនៅទីនេះបើតាមព័ត៌មានម៉ោងស្វានេះគឺយើងនៅរយៈពេលនេះតាមបណ្ដាសន្តាគារតាមបណ្ដាផ្ទះសំណាក់តាមមានអ្នកខ្លះអត់តែផ្កាយប្រព័ន្ធក៏អត់ទាត់គេកន្លែងណានៅតាមផ្ទះបងប្អូនផ្ទះមិត្តភ័ក្តិចឹងទៅច្រើនដើម្បីឡើងតាមសន្តាគារហើយអ្នកលក់នៅតាមផ្សារហើយខ្ញុំសូមអរគុណណាស់ចំពោះការរៀបចំមិនមែនតែនៅក្នុងក្រុងនេះទេប៉ុន្តែឯកឧត្តមអភិបាលខេត្តរាយការណ៍ខ្ញុំថ្ងៃវិញសំបីតែនៅតំបន់ទន្លេសាបនៅតាមសហគមន៍ដោយកំពង់ភ្លុកទៅអីផ្សេងក៏មានមនុស្សកើនច្រើនបានន័យថាជួយជំរុញនៅសេដ្ឋកិច្ចមូលដ្ឋានរបស់អ្នកខេត្តសៀមរាបល្ងាចមិញខ្ញុំផ្ទះម៉ាក់ទៅសួរអ្នកបើកលំកកង់3មួយទៅ Pub Street ក៏អត់ដឹងខ្ញុំពីណាទេប្រកបអង្គុយខ្ញុំថាដឹកបានច្រើនទេគាត់ថាច្រើនបងច្រើនជាងមុនគាត់សប្បាយមកមិនដល់ជុំវិញនៅបន្តដឹកតទៅទៀតអញ្ចឹងគ្រប់វិស័យទាំងអស់បាទហើយខ្ញុំសូមអរគុណណាស់ទៅដល់ការរៀបចំកម្មវិធីនេះពិតណាស់យើងមានរៀបចំមួយផ្នែកសម្រាប់ឲ្យពិព័រណ៍ជាមួយក្រសួងពាណិជ្ជកម្មសម្រាប់ខាងក្រសួងស្ថាប័នមកពីខេត្តអីផ្សេងក្រុមហ៊ុនផ្សេងផ្សាយផលិតផលយើងនៅខាងក្រៅប៉ុន្តែតាក្រៅពីមួយកន្លែងនេះគឺយើងអនុញ្ញាតយើងរៀបចំបង្កលក្ខណៈឲ្យអ្នកមូលដ្ឋានខ្ញុំសួរថាចុះបងប្អូនដែលលក់នៅក្នុងតំបន់អង្គរហ្នឹងឲ្យគាត់ចេញទៅណាទេអត់ទេគឺឲ្យគាត់លក់នៅទៅហ្នឹងហើយរៀបចំកាន់តែល្អកន្លែងឲ្យគាត់លក់ជួយអនាម័យសណ្ដាប់ធ្នាប់នឹងហើយគឺការអភិវឌ្ឍមូលដ្ឋាននោះបាទនៅមុខរាជវាំងឃើញយើងមិនត្រឹមតែរៀបចំតង់ឲ្យគាត់លក់ទេថែមទាំងបង្កើតកម្មវិធីសួនកុមារអីនៅនោះដើម្បីទាញមនុស្សទៅនោះគាត់លក់បានច្រើននឹងហើយគឺការជំរុញសេដ្ឋកិច្ចមូលដ្ឋានដែលជាគោលដៅទី3របស់យើងបាទនៅតាមភ្នំកលែននៅអីគាត់មានទេសចរមានអីច្រើននឹងហើយដែលយើងចង់បានហើយខ្ញុំគិតថាអាចស្ងាត់បន្តិចក្រោយពីចូលឆ្នាំស្ងាត់មន់ស្ងាត់ទាពីភូមិព្រោះខ្ញុំសួរទៅគឺថាគាត់សម្រុកលក់មិនត្រឹមឥឡូវមន់ផ្គត់ផ្គង់អត់គ្រប់ទេដោយថែមទាំងទាទៀតហើយម្សិលមិញក្រុមការងារជាមួយសួរបងប្រុសម្នាក់ដែលលក់នៅនឹងគាត់ថាឥឡូវផ្ទះគាត់សល់តែមន់5ទា2មិនដឹងទុកឬយ៉ាងម៉េចគាត់ថាលក់សិនណាចាំហើយចាំទិញកូនមន់កូនទាមកចំឡើងវិញព្រោះតម្រូវការច្រើនពិតណា
ទាំងអស់នេះគឺជាគោលដៅធំ3របស់យើងនេះហើយខ្ញុំមានសូមគេថាអាចនិយាយដោយមោទនភាពមិនត្រឹមតែរបាយការណ៍តែយើងឃើញទៅផ្ដេកគឺការជំរុញបំផុសនៅស្មារតីស្នេហាជាតិតាមរយៈការប្រមូលកម្លាំងសរុបរបស់ជាតិដោយមិនប្រកាន់និន្នាការមិនប្រកាន់សាសនាមិនប្រកាន់វិស័យរួមគ្នាទាំងអស់ដើម្បីប្រារព្ធពិធីមួយនេះឲ្យបានល្អដើម្បីលើកតម្កើងរៀបចំនៅការបង្ហាញនៅវប្បធម៌សិល្បៈរបស់យើងគ្រប់ទម្រង់បាទថ្ងៃនេះដូចមានខាងច្បាប់ខាងល្បុក្កតោខាងនេះសំបីតែសួនមួយលើកមុនគាត់ថាដាក់សួនល្បុក្កតោឥឡូវអត់ដាក់តែល្បុក្កតោទេគឺដាក់សួនក្បាច់គុនបុរាណចម្រុះព្រោះយើងមកទាំងអស់ទាំងល្បុក្កតោទាំងគុនខ្មែរទាំងច្បាប់អីមកបង្ហាញឲ្យបានច្រើនបាទនេះគឺជាអ្វីដែលយើងចង់បាននេះគឺជាស្មារតីរួមគ្នាបាទសមាគមសិល្បៈសមាគមកីឡាផ្សេងមកសម្ដែងឲ្យបានច្រើនរួមគ្នាល្អទី2បំផុសវិស័យទេសចរណ៍និងទី3លើកស្ទួយសកម្មភាពសេដ្ឋកិច្ចនិងជីវភាពរស់នៅហើយខ្ញុំគិតថាមានបងប្អូនខ្លះថាហ្នឹងអត់ចាំបាច់ទេអត់មានពីណាចង់បានខ្ញុំមិនដាច់ចាំសួរពីណាមិនចូលមកសំបីសួរតាលោកយាយជីតាជីថាចង់បានអត់សบายអត់រៀបចំកោសង្ក្រានទាំងវត្តខាងជើងនិងវត្តខាងត្បូងគាត់ថាសบายណាស់មានមនុស្សច្រើនចឹងបានន័យថាអ្នកសៀមរាបនិងប្រជាជនទូទាំងប្រទេសចង់បានហើយនិងអបអរហើយនៅការរៀបចំអង្គរសង្ក្រានសម្រាប់អបអរសាទរឆ្នាំថ្មីរបស់យើង